ជំរាបសួរសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំថតឡោះតាក់ទង my graduation day ហើយអ្នកទាំងអស់គ្នាច្បាស់ជាមានចម្ងល់ហើយថាតើថត graduation ពីអីគេបន្ទាប់ពីប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឬហៅថា diploma រួចមកសាលាក៏បានចេញលទ្ធផលហើយនេះគឺជាលទ្ធផលដែលមានន័យថាគឺជាប់ដូច្នេះកុំឲ្យចាំយូរសូមអ្នកទាំងអស់គ្នាទៅមើលសកម្មភាពអ្វីខ្លះដែលកើតឡើងនៅអឺពេលកំពុងទទួលសញ្ញាបត្រ ពេលរាត្រីបានជួបថ្លៃគូសង្សារនេះគឺជាវាសនាដែលបានសាងពីបុព្វេ ចិនសំគល់ថាអបលែងទីអូននឹងម៉ែចិត្តនេះប្រស្នេហ៍ចូលចងចោ មុនដូចនាវីសំតាមេតាបនាំទៅឆ្ងាយព្រោះរូបបងសោភាលក្ខណៈសង្ឆាថា បងអើយអូនសប្បាយរួអូនមកប្រពន្ធលោកដូចកំណងណែបងជាគូប្រ លងត្រៀមអវសា បន្ទាប់ពីយើងបានធ្វើដំណើរអស់រយៈពេលយ៉ាងយូរឥឡូវនេះយើងក៏ដល់វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាហើយយើងក៏បានថតរូបជាអនុស្សាវរីយ៍នៅមុខវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាផងដែរដែលមិនមកអង្គយូរយើងក៏ចាប់ផ្ដើមចូលទៅកាន់កម្មវិធីបន្ទាប់មកយើងក៏ចាប់ផ្ដើមសួរចំណារអារម្មណ៍មិត្តភ័ក្តិរបស់យើងមិនដែរ សុបាយ អើយដែរ ដេវីតដេវីតដេវីត ដេវីន មានអារម្មណ៍ថាសប្បាយចិត្តអញ្ចឹងណា យូមីនមានអារម្មណ៍អីយូមីន អត់មានអារម្មណ៍អីហងមានអារម្មណ៍សុបាយចិត្តណាមុនណាភាពខ្លាំង ម៉ានេះម៉ានេះមានអារម្មណ៍ម៉េច ពួកយើងក៏បាននិយាយគ្នានិងថតរូបជាមួយគ្នាជាដើម បន្ទាប់ពីគោរពទង់ជាតិរួចយើងក៏បានមើលការសម្ដែងរបាំជូនពរបន្ទាប់ពីការសម្ដែងរបាំជូនពរចប់ពួកយើងក៏បាននិយាយគ្នានិងថតរូបជាមួយគ្នាជាដើម តបមកខ្ញុំក៏បានជួបមិត្តភ័ក្តិដែលធ្លាប់រៀនជាមួយគ្នាកាលបឋមសិក្សា អេថតប្លុកអេ បន្ទាប់ពីរងចាំអស់រយៈពេលដ៏យូរពួកយើងក៏បានតម្រង់ជួរដើម្បីឡើងទៅទទួលសញ្ញាបត្រមធ្យមសិក្សាបឋមភូមិបន្ទាប់ពីទទួលសញ្ញាបត្ររួចពួកយើងក៏បានលាគ្នាហើយត្រឡប់ទៅផ្ទះវិញ។